បសួរបាទបាទយើងអាចបូកសរុបតួលេខបដោះសនបានហើយព្រោះយើងបានបញ្ចប់ត្រីមាសទី1ឆ្នាំ2019ថ្មីនេះយើងបានប្រជុំបូកសរុបការងារលទ្ធផលនៃការអនុវត្តផែនការចំណូលហើយនឹងវិធានការផ្សេងៗទៀតនៅក្នុងត្រីមាសទី1ឆ្នាំ2019នេះខ្ញុំចង់ជម្រាបដែរថាលទ្ធផលប្រមូលចំណូលបានល្អហើយយើងទាំងអស់គ្នាដឹងហើយថាស្ថានភាពសេដ្ឋកិច្ចរបស់យើងក៏ក្នុងស្ថានភាពល្អដែរអញ្ចឹងហើយចំណូលដែលប្រមូលដោយគយនេះគឺមានកំណើនល្អសម្រាប់ជាតួលេខរួមទេនៅក្នុងត្រីមាសទី1ឆ្នាំ2019នេះយើងប្រមូលចំណូលបានបើគិតជាដុល្លារគឺប្រមាណជា712លានដុល្លារសហរដ្ឋអាមេរិកហើយបើប្រៀបធៀបរយៈពេលដូចគ្នាមាន3ខែ2019ធៀបនឹង3ខែ2018តួលេខនេះមានកំណើនប្រមាណជា 20% ដែលជាកំណើនមួយល្អប្រសើរបាទហើយនំសុំជំរាបអរគុណបច្ចៈមួយទៀតដែលពាក់ព័ន្ធទៅនឹងការអភិវឌ្ឍក៏ដូចជាការកែតម្រង់ទៅលើវិស័យធ្វើរដ្ឋកោនេះតាមដឹកមើលឃើញមានផែនការក៏ដូចជាចាក់ខុសវិស័យកែតម្រង់បន្ថែមយ៉ាងណាទៀតដែរដើម្បីធ្វើឲ្យការប្រមូលពន្ធនេះកាន់តែពីការកើនឡើងក៏ដូចជាភាពតាមពីសម្រាប់ការអនុវត្តក្នុងឆ្នាំបន្តទៅមុខទៀតកិច្ចប្រដាប់ការរបស់គយដែលយើងកំពុងអនុវត្តនេះគឺឈរលើមូលដ្ឋានឯកសារជាយុទ្ធសាស្ត្រជាគោលនយោបាយរបស់រាជរដ្ឋាភិបាលផងហើយយើងក៏មានឯកសារជាយុទ្ធសាស្ត្រជាកម្មវិធីការងារជាផែនការប្រតិបត្តិរបស់គណៈរដ្ឋាភិបាលគយនិងរដ្ឋកោផងយើងរៀបចំឯកសារជាយុទ្ធសាស្ត្រនិងកម្មវិធីការងារកំណែតម្រង់និងទំនើបកម្មរបស់គយរដ្ឋកោរយៈពេល5ឆ្នាំហើយឥឡូវនេះគឺយើងកំពុងអនុវត្តអាចចាត់ទុកថាផែនការ5ឆ្នាំរបស់គយឆ្នាំ2019រហូតដល់ឆ្នាំ2023ឯកសារដែលយើងរៀបចំនេះគឺឈរលើមូលដ្ឋានឯកសារជាគោលនយោបាយនិងយុទ្ធសាស្ត្ររដ្ឋាភិបាលយើងយកឯកសារហៅថាយុទ្ធសាស្ត្រជាគោលចំណូលរបស់រដ្ឋាភិបាលដែលគ្រប់ដំណាក់រយៈពេល5ឆ្នាំដូចគ្នាគឺ2019រហូតដល់2023ក៏ឯកសារមានលក្ខណៈទូលាយក្នុងនោះគឺមានយុទ្ធសាស្ត្រហើយជាការចងរបង្ហាញក្នុងកម្រិតនយោបាយដល់អគ្គនាយកដ្ឋានពលរដ្ឋកម្ពុជាក្នុងការកំណត់ការងាររបស់ខ្លួនដើម្បីឆ្លើយតបទៅនឹងការកែលម្អនិងពង្រឹងនិងបង្កើនការប្រមូលចំណូលចូលថវិកាជាតិក៏ដូចជាការកែលម្អកិច្ចសម្រួលពាណិជ្ជកម្មដែរយើងមានចក្ខុវិស័យរបស់យើងគឺទៅថ្ងៃអនាគតដែលសប្តាហ៍នេះយើងកំពុងអនុវត្តជាជំនាញជំនាញគឺប្រែក្លាយអង្គភាពគយថារដ្ឋបាលគយរដ្ឋកោកម្ពុជានឹងក្លាយទៅជារដ្ឋបាលគយមួយទំនើបបាទដែលមានក្របខ័ណ្ឌផ្នែកខាងក្របខ័ណ្ឌច្បាប់ក៏ដូចជាផ្នែកខាងប្រដាប់ការបច្ចេកទេសក៏ដូចជាផ្នែកខាងការ
អវត្តធនធានមនុស្សនិងប្រើឧបករណ៍បច្ចេកវិទ្យាពលមានគឺឲ្យមានស្តង់ដារឲ្យវាទំនើបឬចម្រើនដូចប្រទេសផ្សេងៗទៀតដែរចឹងហើយយើងប្រចាំឆ្នាំបន្ថែមទៅលើនោះគឺយើងរៀបចំជាហៅថាផែនការប្រតិបត្តិប្រចាំឆ្នាំទៅទៀតលំអិតប្រចាំឆ្នាំទៅទៀតដែលយើងដកស្រង់ចេញពីយន្តសាសនឹងកម្មវិធីការងារកំណត់ក្នុងទំនើបកម្មគយផងយន្តសាសគៀគយចំណូលរបស់រដ្ឋាភិបាលផងហើយជាពិសេសគឺច្បាប់ហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំប្រចាំឆ្នាំផងបាទតែនាំមកជាចុងក្រោយនេះមានសារអ្វីឬក៏ទីការនាំមកទៅដល់ប្រជាពលរដ្ឋក៏ដូចជាអាជីវកម្មពាណិជ្ជករអ្នករកស៊ីហ្នឹងដើម្បីជំរុញចូលរួមនៅក្នុងការបងពុនចូលរួមហ្នឹងជាពិសេសដើម្បីឲ្យការបងពុនហ្នឹងមានការកើនឡើងសម្រាប់ពុនហ្នឹងយកមកអភិវឌ្ឍប្រទេសរបស់យើងបាទវាទៅជាការបាទកិច្ចដំណើរការនៃកំណែទម្រង់និងទំនើបកម្មគយនឹងរដ្ឋកោកម្ពុជាគឺជាដំណើរការវិវត្តហើយពីពេលមួយទៅពេលមួយគឺយើងមានរៀបចំជាលិខិតបទដ្ឋានបតិយុត្តផ្សេងផ្សេងមានក្នុងនោះមានអនុក្រឹត្យមានប្រកាសមានច្បាប់ដែលទាំងអស់គ្នាត្រូវគោរពប្រតិបត្តិតាមអញ្ចឹងហើយចំណុចទី1ដែលខ្ញុំមានសំណើពោហ្នឹងគឺថាហើយយើងក៏បានធ្វើការជាមួយខាងវិស័យឯកជនដែរជាមួយពាណិជ្ជករដែរគឺថាត្រូវស្វែងយល់ណាពាណិជ្ជករអាជីវករត្រូវស្វែងយល់ឲ្យបានច្បាស់អំពីលិខិតបទដ្ឋាននានាពាក់ព័ន្ធទៅនឹងការធ្វើអាជីវកម្មធ្វើពាណិជ្ជកម្មជាដើមដើម្បីការណាយល់ច្បាស់គឺយកពីកាតព្វកិច្ចណាយកពីកាតព្វកិច្ចចឹងហើយយើងក៏បានផ្សព្វផ្សាយដែរអគ្គនាយកដ្ឋានរដ្ឋកោកម្ពុជាជារួមនៅពេលដែលមានលិខិតបទដ្ឋានថ្មីគឺយើងរៀបចំផ្សព្វផ្សាយហើយយើងមានគណៈទំព័ររបស់អង្គភាពយើងដែលធរៈជនពាណិជ្ជករអាចចូលមើលបានទាញយកបានអំពីព័ត៌មានពាក់ព័ន្ធទៅនឹងនីតិវិធីគយផ្សេងផ្សេងចំណុចទី2យើងខ្ញុំមានសំណូមពរដែរថារួមគ្នាចូលរួមគ្រប់ច្បាប់ធ្វើយ៉ាងណាឲ្យមានកែប្រែគេថាអន្លោមភាពច្បាប់ហើយក៏ចង់បញ្ជាក់ដែរថាការផលិតការនាំចូលការចែកចាយនៅទំនិញគ្មានពន្ធគឺជាបទល្មើសដែលត្រូវរងនៅការពិន័យតាមច្បាប់ជាធរមានហើយបើពាក់ព័ន្ធទៅនឹងការចរាចរការនាំចូលចែកចាយទំនិញហាមឃាត់គឺវាអាចមានទោសរហូតដល់ព្រំទណ្ឌទៅទៀតតាមផ្លូវតុលាការទៅទៀតអញ្ចឹងហើយចំណុចនេះគឺជាចំណុចសំខាន់ទាំងអស់គ្នាត្រូវគោរពតាមច្បាប់អនុវត្តតាមច្បាប់ជៀសវាងបច្ច័យអវិជ្ជមាននានាដែលការឡើងដោយសារយើងបំឡំពុនគេពុនឬថាលក់ទំនិញមិនត្រឹមត្រូវទំនិញហាមឃាត់ដែលមិនត្រឹមតែជាអន្តពលអវិជ្ជមានទៅលើការប្រមូលចំណូលការប្រកួតប្រជែងតែវាជាអន្តពលអវិជ្ជមានទៅលើអ្នកប្រើប្រាស់ផងដែរបាទ
ចុងបញ្ចប់នេះខ្ញុំក៏មានសំណូមពររួមដែរថារាល់ប្រតិបត្តិការពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មអាជីវកម្មសូមចូលរួមបងប្អូនដែលជាផ្នែកមួយនៃការកសាងពង្រឹងគេថាវប្បធម៌បងប្អូនរបស់ប្រទេសយើងពលកោជាប្រភពចំណូលយ៉ាងសំខាន់របស់ថវិកាជាតិដែលរដ្ឋាភិបាលប្រើប្រាស់ដើម្បីអភិវឌ្ឍប្រទេសដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសដើម្បីកែលម្អជីវភាពរបស់មន្ត្រីការរបស់កងកម្លាំងប្រដាប់អាវុធយើងដឹងថាចុងក្រោយមានដំណើរប្រតិវត្តិដោយសារចំណូលរបស់យើងបានល្អហើយគម្រោងអភិវឌ្ឍផ្នែកខាងវិនិយោគសាធារណៈក៏កើនឡើងដែរយើងឃើញផ្លូវស្ពានសាលារៀនមន្ទីរពេទ្យជាដើមអញ្ចឹងហើយមានតែអំពាវនាវសូមឲ្យគោរពតាមច្បាប់ហើយចូលរួមទាំងអស់គ្នាបងប្អូនបង្កើនវប្បធម៌ពន្ធដារហើយម្នាក់ម្នាក់ទៅប្រកាន់ខ្ជាប់នូវស្មារតីថាការបងប្អូនគឺជាការចូលរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់ប្រទេសយើងបាទសូមអរគុណបាទ